សួស្តីអ្នករៀនទាំងអស់ឥឡូវខ្ញុំហ្វ្រីអាដាមស្មីតតអមុនតថ្ងៃនេះខ្ញុំយឺតដោយសារទំថតវីដេអូហើយមានថតហើយទំឈប់ផ្អាកថតមិញអញ្ចឹងយឺតហើយមុនតខ្ញុំប្រាប់ថាខ្ញុំហ្វ្រីប៉ុន្តែហ្វ្រីគ្រឹះដំបូងហើយបន្តបន្តខ្ញុំថតអានឹងទៀតហើយថតពង្រៀនដូចក្នុងដូចក្នុងអាសភុទាំង5នោះចឹងគឺថតគំសកាជំនាបសួរគៀលមាសាជំនាបសួរខ្ញុំថតពង្រៀនដូចអាសភុ5កាលនោះព្រោះមានអ្នកចង់រៀនច្រើនបន្តបន្តអាសភុនេះចឹងខ្ញុំនៅហ្វ្រីបន្តមួយរយៈប្រហែលថ្ងៃហើយខ្ញុំនឹងចាប់ផ្ដើមថតចំពោះអាសភុសំក្រុមហ៊ុនរອບលៀនពហុលៀនរបស់ Robert នោះអានេះខ្ញុំហ្វ្រីរហូតមកចប់ហ្មងឥឡូវខ្ញុំអានអាដាម Smith នឹងតBut this proportion must in every nation be regulated by two different circumstances. First, by the skill, dexterity, and judgment with which its labor is generally applied. And secondly, by the proportion between the number of those who are employed in useful labor and that of those who are not so employed, whatever be the soil, climate, or extent of territory of any particular nation, the abundance or scantiness of its annual supply must in that particular situation depend upon those two circumstances. ខ្ញុំប្រែសួស្តីសេងសុងបូរ៉ាយ៉ុងប៉ុន្តែសមាមាត្រនេះនៅក្នុងគ្រប់ប្រជាជាតិទាំងអស់ត្រូវតែបញ្ញត្តិទៅគ្រប់គ្រងដោយកលតិស័កពីរខុសគ្នាគឺអាចិច2ហ្នឹងប្រហែលថាគឺទី1ដោយជំនាញហើយទី2ដោយជំនាញនិងសេចក្តីវិនិច្ឆ័យដែលពលកម្មរបស់ប្រជាជាតិមួយមួយហ្នឹងត្រូវបានអនុវត្តជាទូទៅទៅតាមនោះទី1អាហ្នឹងហើយទី2ដោយសមាមាត្ររវាងចំនួនអ្នកដែលត្រូវបានគេប្រើនៅក្នុងពលកម្មដែលមានប្រយោជន៍ហើយនឹងអ្នកដែលត្រូវបានគេមិនប្រើប្រាស់នៅក្នុងពលកម្មដែលមានប្រយោជន៍ទោះបីជាដីអាកាសធាតុឬទំហំទឹកទំហំវិសាលភាពនៃទឹកដីរបស់ប្រជាជាតិនីមួយណាមួយនោះបែបមិនក៏ដោយភាពសម្បូរឬខ្សត់ខ្សោយនៃការគុតគុំប្រចាំឆ្នាំនោះនៅក្នុងស្ថានភាពពិសេសដល់ឡៃនោះ
ត្រូវតែពឹងអាស្រ័យទាំងស្រុងទៅលើកលតិស័កទាំងពីរនេះអឺមៅសមុទ្រសុស្ដីមករាផលសុស្ដីឥឡូវខ្ញុំសម្រាយមិញប្រែអឺចង់និយាយថាអាសមាមាត្រយើងថ្ងៃមុនមិននិយាយអំពីសមាមាត្រនិយាយអំពីអឺសមាមាត្រផលិតផលទៅនឹងចំនួនប្រជាពលរដ្ឋនៅក្នុងប្រទេសយើងមិននិយាយរឿងហ្នឹងអឺផលិតផលចំប្រជាជនគ្រប់ចំអឺសុស្ដីមេងរដ្ឋីអឺអញ្ចឹងអឺចំគ្រប់អាគ្រប់ហ្នឹងវាសមាមាត្រនិយាយឲ្យខ្លីហ្នឹងអញ្ចឹងដល់យកចំនួនមនុស្សក្នុងប្រទេសយកចំនួនផលិតផលយកមកធៀបគ្នាវាសមាមាត្រគ្នាយើងហៅថាគ្រប់តាគ្រប់គឺវាចិញ្ចឹមរោហាហើយតែលើពីគ្រប់វាបបោហាហើយបើវាកោមគ្រប់វាតិចចំណិចខ្វះខាតអញ្ចឹងគត់គង់ល្អឬអាក្រក់ដោយធៀបអញ្ចឹងអានឹងចំណិចមុនមិនសមមិនដល់ពេលថ្ងៃនេះអឺអាដាមស្មីតរុញចូលមកកង់ទៀតមកកង់ទៀតនេះចង់និយាយថាមិនក៏ប្រជាជាតិខ្លះអគុណមេញរធីមិនក៏ប្រជាជនខ្លះអគុណគង់គ្រប់មិនក៏ប្រជាជនខ្លះគប់គង់អត់គ្រប់មិនក៏ប្រជាជាតិខ្លះគត់គង់បបោអឺអាដាមស្មីតឲ្យអាការផ្គត់គង់សមាមាត្រមិនសមាមាត្រហ្នឹងគឺគ្រប់មិនគ្រប់ហ្នឹងវាអាស្រ័យទៅលើកលតិស័ក2វាអត់សំគាត់អត់សំខាន់ទៅលើទឹកដីទំហំទឹកដីធំអាកាសធាតុហើយនឹងដីឯងគាត់អត់សំខាន់លើអាហ្នឹងគាត់សំខាន់ថាទៅលើកលតិស័ក2ដែលជាមូលហេតុរុញឲ្យប្រជាជាតិមួយគ្រប់គ្រងប្រព្រឹត្តអឺបានសមាមាត្រឬមិនសមាមាត្រមានន័យថាគ្រប់ឬមិនគ្រប់ឬបបោនោះកលតិស័កទាំងពីរហ្នឹងគឺទី1គឺអឺ skill dexterity and judgment អាហ្នឹងទី1អឺចង់ថាជំនាញអឺហើយនឹងសេចក្តីវិនិច្ឆ័យរបស់ប្រជាជាតិហ្នឹងអឺជំនាញហើយនឹងសេចក្តីវិនិច្ឆ័យរបស់ប្រជាជាតិហ្នឹងគឺអាទី1ហ្នឹងដែលធ្វើឲ្យប្រជាជាតិហ្នឹងអឺគ្រប់គង់គ្រប់ឬមិនគ្រប់ហើយអាទី2គឺសំដៅអាជំនាញហើយសេចក្តីវិនិច្ឆ័យហ្នឹងជំនាញហ្នឹងចង់និយាយពលកម្មរបស់មនុស្សហ្នឹងយកមកប្រើពលកម្មដែលមានសារៈប្រយោជន៍មនុស្សដែលមានជំនាញហ្នឹងយកមកប្រើក្នុងពលកម្មដែលមានសារៈប្រយោជន៍ឬមិនប្រើអាហ្នឹងចង់និយាយអាហ្នឹងអញ្ចឹងធ្វើឲ្យផលិតផលក្នុងប្រជាជាតិនឹងគាត់បានយកមកគត់គង់សមាមាត្រឬមិនសមាមាត្រទៅតាមនឹង
បែរមកថាគ្រប់មិនគ្រប់ទៅតាមហ្នឹងអត់សំខាន់នៅលើទឹកដីរបស់ប្រទេសហ្នឹងទេដីល្អទឹកដីប្រទេសល្អឬមិនល្អគាត់ថាអត់សំខាន់ទេសំខាន់ទៅលើជំនាញហើយតើចំណុចស្មីតចង់និយាយថាម៉េចឥឡូវសង្ខេបខ្ញុំសង្ខេបស្មីតតើប៉ុតចំណុចហ្នឹងស្មីតសង្ខេបចេញពីស្មីតនឹងលំអិតជ្រៅទៅក្នុងបន្តបន្តទៀតប៉ុន្តែហ្នឹងស្មីតសង្ខេបប៉ុន្តែឥឡូវខ្ញុំនិយាយអាសង្ខេបលើអាសង្ខេបទៀតប៉ុន្តែមិនសង្ខេបរបស់ខ្ញុំទេសង្ខេបរបស់ស្មីតស្មីតថា Weak proportion is regulated by the skill of labor and the proportion of useful labor ដែលសមាមាត្រហ្នឹងត្រូវបញ្ញត្តិគ្រប់គ្រងដោយជំនាញរបស់ពលកម្មហើយនឹងសមាមាត្ររបស់ពលករដែលមានសារៈប្រយោជន៍ឈវ័នសុស្ដីអញ្ចឹងសុជាតិអរគុណអរគុណនៃគុណអញ្ចឹងស្មីតសង្ខេបមកខ្លី2ទី1ជំនាញទី2ប្រើជំនាញញ៉ែខ្លីហើយដែលធ្វើឲ្យប្រជាជាតិហ្នឹងគត់គង់គ្រប់ឬមិនគ្រប់អញ្ចឹងយើងស្រាយដើម្បីឲ្យភ្លឺថាស្មីតចង់និយាយពីស្អីហើយខ្ញុំនឹងទាញឧទាហរណ៍ជាក់ស្ដែងជំនាញជាអ្នកជំនាញវាមាន2រឿងទៀតជំនាញឥឡូវកុំអាននិយាយអំពីរឿងរបស់ជំនាញនាំតែវិញឆ្ងាយឯគាត់ថាជំនាញគឺជាអ្នកទៅកោះផែនដីឲ្យចេញជាផលិតផលឲ្យចេញជាទំនិញអានឹងជំនាញជាអ្នកទៅកោះហើយបើជំនាញអ្នកទៅកោះបើអត់ជំនាញអត់ទៅកោះបានទេបើមានជំនាញទៅកោះបានអញ្ចឹងស្មីតឲ្យតម្លៃទៅលើជំនាញហើយលើផែនដីវិញមិនចេញសិតថាទំនិញគោពេញភ្នំពេញគោពេញកម្ពុជាហើយមិនមែនយកចប់ជីកទៅកោះទំនិញនឹងចេញជាទំនិញណាមិនយកជំនាញទៅកោះអឺធ្វើកដាស់រូបប្រមួនធ្វើកដាស់កណាត់រូបប្រមួនធ្វើកណាត់កដាស់កង្ហាលមានរូបប្រមួនកង្ហាលស៊ីម៉ង់រូបប្រមួនស៊ីម៉ង់ការ៉ូរូបប្រមួនការ៉ូសិតតែបច្ចេកទេសទំនិញពេញកម្ពុជាសិតតែមានរូបប្រមួនរៀងខ្លួនក្នុងការផលិតទំនិញទាំងអស់ហ្នឹងអញ្ចឹងអាទំនិញគោពេញផែនដីគោពេញក្នុងស្តុកសង្គមនេះវាគាត់ចេញពីផែនដីដោយយកជំនាញបច្ចេកទេសទៅគាត់មានយកចប់ជីកទៅគាត់ហើយហើយបើអញ្ចឹងវាត្រូវការជំនាញបើត្រូវការជំនាញប្រជាជាតិដែលបំពាក់ដោយជំនាញខ្លាំងគោះបានខ្លាំងតាមហ្នឹងប្រជាជាតិដែលមិនបំពាក់ដោយជំនាញគោះបានតិចតាមហ្នឹងអញ្ចឹងឯងបានប្រជាជាតិមួយខិតខំបំពាក់ជំនាញឲ្យប្រជាជាតិខ្លួនបំពាក់ជំនាញឲ្យប្រជាជាតិខ្លួនមានន័យថាបង្កើតក្រសួងអប់រំដើម្បីបំពាក់ជំនាញចាក់ជំនាញទៅឲ្យក្នុងខួររបស់មនុស្សមកប្រទេសឲ្យខួរមនុស្សមកប្រទេសទៅកោះផែនដីរបស់ខ្លួនឡើងចេញជាទំនិញពីព្រោះទំនិញវាកប់នៅក្នុងផែនដី
ទំនិញទាំងគ្រឿងហូបទំនិញទាំងគ្រឿងប្រើប្រាស់វាកប់ក្នុងផែនដីហើយយើងទៅយកជំនាញហ្នឹងទៅកោះផែនដីរបស់ខ្លួនរៀងៗខ្លួនឲ្យទៅជាទំនិញហើយយកមកចែកគ្នាហូបយកមកចែកគ្នាប្រើរស់ទាំងអស់គ្នាអាហ្នឹងក្បាលរបស់ Smith ចង់ថាអញ្ចឹងអញ្ចឹងបានជាកើតរឿងប្រទេសមួយមួយបង្កើតក្រសួងអប់រំខ្មែរបង្កើតក្រសួងអប់រំចិនបង្កើតក្រសួងអប់រំជប៉ុនបង្កើតក្រសួងអប់រំរុស្ស៊ីក្រសួងអប់រំអាល្លឺម៉ង់ក្រសួងអប់រំអាមេរិកក្រសួងអប់រំអាហ្វ្រិកក្រសួងអប់រំអញ្ចឹងប្រទេសមួយមួយបង្កើតក្រសួងអប់រំដើម្បីប្រើពលកម្មរបស់មនុស្សចាក់អាជំនាញនឹងទៅក្នុងខួររបស់មនុស្សក្នុងប្រជាជាតិហើយប្រើមនុស្សក្នុងប្រជាជាតិនឹងទៅខោះអភ័យនៃនឹងឡើងឲ្យទៅជាទំនិញរស់ទាំងអស់គ្នាចំណុចគឺចង់អញ្ចឹងអញ្ចឹងកោះបានច្រើនកោះបានតិចអាស្រ័យលើជំនាញរបស់ប្រជាជាតិមួយមួយសាច់រឿងគឺចង់និយាយអញ្ចឹងឡើយប្រជាជាតិដែលមានជំនាញខ្លាំងកោះបានខ្លាំងប្រជាជាតិដែលមានជំនាញតិចកោះបានតិចអញ្ចឹងវាអត់សំខាន់ទឹកដីទេសំខាន់ទៅលើជំនាញឥឡូវយើងមើលប្រទេសជប៉ុនប្រទេសជឡើយយើងកុំអាលនិយាយអំពីទៅឧទាហរណ៍និយាយអំពីផលិតបានជំនាញហើយផលិតបានជំនាញហើយត្រូវប្រើជំនាញនឹងទៀតបើផលិតបានជំនាញហើយអត់ប្រើជំនាញនឹងស្មើនឹងអត់ដដែលស្មើនឹងសូន្យដដែលពីព្រោះយើងផលិតបានជំនាញហើយអត់ប្រើជំនាញហើយអញ្ចឹងឥឡូវយើងក៏លើកមើលប្រទេសដែលផលិតជំនាញបានប្រទេសជប៉ុនផលិតជំនាញដ៏អស្ចារ្យមានមនុស្សដ៏អស្ចារ្យម្នាក់ឈ្មោះប្រជើអធិរាជមីយីស្ដេចនឹងឡើងកាន់ប្រទេសហើយទៅហ្វូតូកូពីជំនាញពីពួកអឺរ៉ុបគឺបញ្ជូនពួកអ្នកចេះដឹងពួកក្បាលធំឲ្យទៅកូពីជំនាញពីពួកអឺរ៉ុបហើយយកមកជំនាញនឹងមកចាក់នៅក្នុងក្បាលជប៉ុនគឺរៀបប្រព័ន្ធអប់រំជប៉ុនហើយចាក់បញ្ចូលទៅក្នុងខួរមនុស្សមកប្រទេសជប៉ុនជប៉ុនតាំងពីប្រទេសកង្ងោលព្រះរាជាណាចក្រអាលីងឆិញបែរមកថាអត់អីសោះអត់អីសោះមានន័យថាក្រីក្រនៅលើភ្នំផ្ទះកង្ងោលផ្ទះស្លឹកផ្ទះស្បូវផ្ទះថ្មទូទូចគឺជប៉ុនក្រមែនទេប្រទេសជប៉ុនគឺជាប្រទេសនៅលើភ្នំហើយភ្នំនឹងអត់ប្រីទៀតកង្ងោលមានដូចភ្នំស្រុកខ្មែរភ្នំនឹងភ្នំសត្វថ្មហើយជប៉ុនស្ដេចជប៉ុនចាក់តែជំនាញក្នុងខួរជប៉ុនខួរជប៉ុនទៅគោះផែនដីមកផែនដីជប៉ុនទៅជាផែនដីទំនិញហើយដឹកយកទៅលក់ពេញពិភពលោកកើបលុយពីពិភពលោកទៅជាព្រះរាជាណាចក្រទៅលុចលុចអញ្ចឹងជប៉ុនលុយតន្តោនអញ្ចឹងចំណុចចង់និយាយថាជប៉ុនគឺជាឧទាហរណ៍ចាក់ជំនាញគឺសំខាន់គឺរឿងជំនាញអញ្ចឹងបានស្មីតឲ្យតម្លៃទៅលើការប្រើប្រាស់ជំនាញរឿងមួយទៀតអរគុណប៉ុន្តែខ្ញុំមិននិយាយចំណុចហ្នឹង
ប្រទេសខ្មែរយើងនិយាយបន្តិចទៅប្រទេសខ្មែរគឺយើងក៏ផលិតជំនាញដែរព្រោះមានក្រសួងអប់រំដែរតែផលិតបានធ្វើឡានធ្វើម៉ូតូដូចជប៉ុនធ្វើទូទស្សន៍ធ្វើម៉ាស៊ីនទឹកទូទឹកតកម៉ាស៊ីនត្រជាក់អីអីដូចជប៉ុនអត់អានឹងយើងមើលទាំងអស់គ្នាអានឹងយើងពិនិត្យមើលទៅឃើញណាខ្ញុំឲ្យទៅជាយើងពិនិត្យទាំងអស់គ្នាហើយសួរចម្លើយទៅគូក្បាលយើងទាំងអស់គ្នាវិញទៅអញ្ចឹងចំណុចខ្ញុំចង់ថាគឺការផលិតជំនាញគឺជារឿងទី1ជំនាញទៅកោះផែនដីឡើងទៅជាឡានទៅជាម៉ូតូទៅជាស៊ីម៉ងទៅជាកប៉ាល់ហោះទៅជាគ្រឿងទំនិញសពបែបយ៉ាងជំនាញគឺទី1អាដាមស្មីតចង់ថាអញ្ចឹងហើយឥឡូវយើងមើលហើយបើបានជំនាញនឹងហើយអត់ប្រើជំនាញនឹងក៏អត់បានការដែរមានជំនាញហើយយើងអត់ប្រើការវាមានប្រយោជន៍ស្អីស្មើនឹង0ណាស់ដែរហ្នឹងហើយអាដាមអញ្ចឹងវាបច្ចេកជាតិមួយកោះបានច្រើនឬតិចអាស្រ័យលើកលៈទេសៈទាំងពីរហ្នឹងបើកើតជំនាញឲ្យប្រជាជាតិហើយប្រើប្រាស់ជំនាញហ្នឹងអាហ្នឹងចង់និយាយចឹងជំរាបសួរងួតថងអរគុណច្រើនហើយមួយទៀតគាត់ថាអត់សំខាន់នៅលើដីទេហេតុអីលើយើងពិនិត្យមើលជប៉ុនដដែលហើយពិនិត្យមើលអ៊ីស្រាអែលប្រទេសតាពីរហ្នឹងយើងធ្វើឧទាហរណ៍គ្រប់គ្រាន់នឹងមើលធ្លុះហើយជប៉ុននៅលើកោះនៅលើភ្នំភ្នំកងោលអាលីងឆាញ់គឺសត្វតែថ្មប៉ុន្តែជប៉ុនអាចកោះវត្ថុធាតុដើមនៅក្នុងដីរបស់ខ្លួនអាចកោះវត្ថុធាតុដើមពីពិភពលោកពិភពលោកគឺជាផែនដីមួយផ្ទាំងធំពេញទៅដោយពិភពលោកពេញទៅដោយវត្ថុធាតុដើមទៅកោះវត្ថុធាតុដើមពីពិភពលោកមកហើយចូលរោងចក្រជប៉ុនឧស្សាហកម្មជប៉ុនហើយផលិតទៅដឹកយកទៅចែកពីពិភពលោកវិញទៅហើយកើបលុយពីពិភពលោកវិញលុយទាំងកោតទាំងតោនគាត់ទៅដឹកឡានយកមកទម្លាក់ស្រុកខ្មែរនឹងលុយជប៉ុនប្រមាណលឹងកកស្ទះពេញខ្នោសិតតឡាន Toyota សិតតឡានជប៉ុនអញ្ចឹងសរុបមកគឺជប៉ុននៅលើកោះហើយប្រទេសទូចមួយហើយដីអន់ទៀតអាកាសធាតុក៏អន់ទៀតរញ្ជួយភ្នំភ្លើងទៅទៀតអញ្ចឹងអាដាមស្វីតគាត់មិញគាត់អត់លើកឧទាហរណ៍ជប៉ុននេះគាត់លើកជាទ្រឹស្ដីទេប៉ុន្តែបើយើងស្រឡឹងមើលប្រទេសជប៉ុនគឺប្រទេសជប៉ុនគឺជាឧទាហរណ៍ដ៏សិចស៊ីដើម្បីយកមកស្រាយបំភ្លឺទ្រឹស្ដីរបស់ស្មីតគឺយើងឃើញជប៉ុនប្រទេសមួយដីអត់បានការប៉ុន្តែមនុស្សបានការមនុស្សបានការទៅកោះផែនដីពិភពលោកមកផលិតទៅជាទំនិញហើយយកមកឲ្យពិភពលោកវិញហើយយកកាប់លុយពីពិភពលោកធ្វើប្រទេសខ្លួនទៅអ្នកមាននេះគឺជារឿងអស្ចារ្យប៉ុន្តែដើម្បីបង្កើតរឿងអស្ចារ្យហ្នឹងជប៉ុនមុនវងមានខួរកប៉ាច់ឡេះប៉ុន្តែមានមនុស្សដ៏អស្ចារ្យម្នាក់ចេញមកជប់ខួរជប៉ុនគឺព្រះចៅអភិរាជមីយិស្ដេចហ្នឹងឡើងសោយរាជនៅពីក្មេងណែប៉ុន្តែស្ដេចហ្នឹងមានមនុស្សដ៏អស្ចារ្យគឺឲ្យគំនិតហើយគំនិតដ៏អស្ចារ្យហ្នឹងស្ដេចហ្នឹងយកមកអនុវត្តទៅជប់ប្រទេសជប៉ុនឡើងប្រទេសរបស់គេទៅមហាអំណាចសេដ្ឋកិច្ចឥឡូវនេះពិភពលោកទាំងមូលនរណាមិនទទួលស្គាល់ថាជប៉ុនគឺជាមហាអំណាចដ៏អស្ចារ្យគឺចេញពីក្បាលដ៏អស្ចារ្យរបស់ស្ដេចដ៏អស្ចារ្យហ្នឹងប
ុន្តែចេញពីមនុស្សដ៏អស្ចារ្យរបស់ជំនឿជាតិជប៉ុនដែលឲ្យគំនិតទៅខួរដល់ស្ដេចរបស់ខ្លួនហើយស្ដេចរបស់ខ្លួនយកគំនិតដ៏អស្ចារ្យហ្នឹងយកមកជុបខួរក្បាលជប៉ុនខួរក្បាលជប៉ុនដ៏អស្ចារ្យគោះផែនដីឡើងផែនដីដ៏អស្ចារ្យហ្នឹងពេញទៅដោយទំនិញហើយកើតលុយកន្តោនចូលស្រុកជប៉ុនជប៉ុនទៅជាព្រះរាជាណាចក្រកធាត់អញ្ចឹងគំគឺស្មីតចង់និយាយពីសារៈសំខាន់ជំនាញអញ្ចឹងហើយលើខ្ញុំលើកឧទាហរណ៍អ៊ីស្រាអែលអ៊ីស្រាអែលកាលសម័យចក្រភពបាប៊ីឡោនហើយនឹងអ៊ីស្រាអែលសម័យបច្ចុប្បន្នអ៊ីស្រាអែលសម័យចក្រភពបាប៊ីឡោនគឺជាប្រទេសមួយដ៏មានជាងគេបំផុតនៅលើពិភពលោកមានអរិយធម៌ដ៏ខ្ពស់បំផុតពោពេញទៅដោយសេដ្ឋកិច្ចកំពូលគឺពេញទៅដោយឈ្មួញឧស្សាហកម្មហើយប្រទេសហ្នឹងប្រទេសហ្នឹងវាខ្សាច់ហើយដីអន់ដីខ្សាច់ប៉ុន្តែអង្គសញ្ញើពូកែពូកែអ្នកកសិកម្មពូកែពូកែបង្កើតប្រព័ន្ធសេដ្ឋកិច្ចដ៏អស្ចារ្យធ្វើឲ្យប្រទេសហ្នឹងទៅជាប្រទេសអ្នកមានផុតលេខនៅលើពិភពលោកកាលពីបុរាណសម័យហើយដីអត់បានការសោះដីខ្សាច់សោះប៉ុន្តែមនុស្សអស្ចារ្យអញ្ចឹងសំខាន់មនុស្សគឺជំនាញចង់និយាយចឹងហើយសម័យជប៉ុនក្រោយពីរលាយខ្លួនហើយមានរឿងច្រើនអូអ៊ីស្រាអែលអាលេខ្លួនលើអ៊ីស្រាអែលមកបង្កើតប្រទេសវិញក្រោយពីសង្គ្រាមលោកអាដុលអ៊ីតលីធ្វើបាបក្រោយពីមកបង្កើតប្រទេសអ៊ីស្រាអែលវិញសម័យអ៊ីស្រាអែលទៅជាប្រទេសដ៏អស្ចារ្យឡើងវិញមើលសេដ្ឋកិច្ចអ៊ីស្រាអែលអារ៉ាប់ប្រមាណប្រទេសរួមវៃសំពងវៃអត់អលុំអ៊ីស្រាអែលងើបឡើងទៅជាមហាអំណាចក្នុងតំបន់កសិកម្មសេដ្ឋកិច្ចអ៊ីស្រាអែលខ្លាំងប៉ុណ្ណាហើយដីអ៊ីស្រាអែលអដែលនឹងអន់ប៉ុណ្ណាប៉ុន្តែមនុស្សអស្ចារ្យប៉ុណ្ណាទៅកោះសេដ្ឋកិច្ចអ៊ីស្រាអែលដ៏ខ្លាំងប៉ុណ្ណាបញ្ច្រាស់អញ្ចឹងគាត់អត់សំខាន់គាត់ថាអត់សំខាន់ទៅលើទឹកទំហំទឹកដីឬក៏អាកាសធាតុឬដីរបស់ប្រទេសនឹងសំខាន់មនុស្សរបស់ប្រទេសនឹងហើយប៉ុននឹងរបស់ប្រទេសនឹងគឺជំនាញចាក់ជំនាញចូលហើយកុំពុកអលួយប្រើប្រាស់ជំនាញកុំប្រើប្រាស់បងប្អូនប្រើប្រាស់ជំនាញគាត់ចង់ថាអញ្ចឹងហើយមួយទៀតងាកមើលប្រទេសខ្លះយើងមើលប្រទេសខ្លះដីល្អចង់ងាប់ប៉ុន្តែដីនៅសល់ទូចដីមហាអំណាចដីចក្រភពដួលអាលំនៅសល់ទូចមកពីមនុស្សដែលធ្វើឲ្យដីទូចអានឹងមួយអាទូចនឹងឲ្យក្វាត់ដីចោលទៀតខែប្រាំងហ្នឹងទុកដីចោលទូទាំងប្រទេសដីរបស់ប្រទេសវៀតណាមយួនរបស់អ៊ីស្រាអែលរបស់ប្រទេសផ្សេងផ្សេងមួយចំនួនគេប្រើប្រាស់អស់លទ្ធភាពដីប្រទេសខ្លះល្អចង្អកដីជីហើយប្រើជីគីមីបំផ្លាញដីទៅទៀតជីបាវហើយខែប្រាំងទុកចោលស្ទើរទូទាំងប្រទេសមិនទាំងអស់ឯងប៉ិនជីឡានចេញពីក្រៅក្រុងទៅឃើញតែដីទុកចោលដូច្នេះដីដែលផលិតសេដ្ឋកិច្ចដ៏សម្បើមបែរជាទុកចោលហេតុអីអានឹងមួយទៀតនឹងក្នុងចំណុចនេះអាដាមស្មីតចង់និយាយពីយច្ចមិនការវិនិច្ឆ័យគឺទស្សនៈវិទូទស្សនៈវិជាទូទៅដែលអ្នកដែលពួកគណៈនយោបាយគណៈនៃអង្គនយោបាយមើលធ្លុះហើយរៀបជាគោលនយោបាយរដ្ឋទូទៅដើម្បីឆ្លាក់ប្រជាជាតិមួយនឹងអញ្ចឹង
ជំនាញគឺមនុស្សក្នុងប្រទេសប៉ុន្តែអាចាច់មិនគឺទស្សនវិទូអញ្ចឹងឯងបានជាសូក្រាតអារីស្ទូតទៀមទា philosopher king ស្ដេចទស្សនវិទូពួកនឹងមើលឃើញចក្ខុវិស័យទាំងមូលរូបភាពទាំងមូលធំធំជ្រៅជ្រៅអញ្ចឹងអាដាមស្មីតទៀមទានៅជំនាញរបស់ប្រជាជាតិ skill judgment skill dexterity ហើយនឹង judgment skill dexterity គឺជំនាញរបស់ពលរដ្ឋក្នុងប្រជាជាតិ judgment គឺកតិបណ្ឌិតវិនិច្ឆ័យទស្សនវិជ្ជារបស់គណៈនយោបាយរបស់រដ្ឋនីមួយនីមួយសាច់រឿងប្រជាជាតិមួយមានសេដ្ឋកិច្ចដុះដាលមិនដុះដាលអាស័យទៅលើអញ្ចឹងអញ្ចឹងយើងមើលស្រុកអ៊ីស្រាអែលមានរឿងហ្នឹងជប៉ុនមានរឿងហ្នឹងយើងមើលចិនមុនវងគឺជាចក្រភពតៅហ៊ូសូមមេអាចជប៉ុនទូចប៉ុនបាដៃនៅលើកោះកុំមកវាយរំលំណាហើយយើងដឹងឲ្យសង្គ្រាមលោកលើកទី2ជប៉ុនចូលវាយប្រទេសចិនដឹងឲ្យទាំងអស់គ្នាប៉ុន្តែប្រទេសចិនបានផលិតមហាមនុស្សម្នាក់គឺម៉ៅសេតុងហើយតេងសាភីងម៉ៅសេតុងហើយតេងសាភីងផលិតប្រទេសចិនឲ្យទៅជាមហាអំណាចសេដ្ឋកិច្ចមហាអំណាចយោធាមហាអំណាចប៉ាឡាម៉ាណូសំងៃសូមមិនទេជប៉ុនមិនហ៊ានប៉ះរួមជើងចិនហោះហ៊ានមកមកមកប៉ាឡាម៉ាណូអាយ៉ាក្បាលឥឡូវហ្នឹងលើកប៉ាឡាម៉ាណូមួយគប់បីក្បាលកាលលើកមុនជប៉ុនចូលណានជីនចាក់ប៉ោចងនឹងចំពោះតុងចាក់សម្លាប់ពេញណានជីនអឺស្រីៗរំលោភមកណានជីនមាន2អ្នកនោះរំលោភមកកងតប2អ្នកបងប្អូនរំលោភឲ្យអត់ស្លាប់ចាក់នឹងចំពោះតុងសម្លាប់ទៀតអឺឈាមនឹងទឹកកាមចិនហូរស្រោចពេញប្រទេសចិនអឺនឹងទឹកកាមជប៉ុនអឺប៉ុន្តែប្រទេសចិនបានផលិតអច្ឆរិយៈមនុស្ស2អ្នកគឺតេងសាភីងហើយម៉ៅសេតុងឡើងកាន់ប្រទេសនៅថ្ងៃទី1ខែតុលាឆ្នាំ1949ជប់ចិនទៅជាមហាអំណាចសេដ្ឋកិច្ចមហាអំណាចប៉ាឡាម៉ាណូមហាអំណាចយោធាមកពិភពលោកអាណាហានមកអាយ៉ះក្បាលមកប៉ាឡាម៉ាណូសូម្បីតែជប៉ុនក៏អត់ហ៊ានព្រឺហុំជើងចិនដូច្នេះអាដាមស្មីតចង់និយាយថាខួរក្បាលមនុស្សគឺជាកុំព្យូទ័រដ៏អស្ចារ្យជប់ខួរក្បាលមុនសាច់រឿងចង់និយាយអញ្ចឹងអឺខ្ញុំបញ្ញាប់ទៅថតទៀតអញ្ចឹងអរគុណអញ្ចឹងបាយបាយ